ធ្វើនំបន្ទះធំមួយមកស្វាមីប្រាប់ឯភរិយាក៏ធ្វើភ្លាមសាច់ជ្រូកម្ទេសឆាជាមួយគ្នានេះហើយជាម្ហូបប្រទេសភូមាពិតៗម្ហូបដ៏ឈ្ងុយឈ្ងប់ទាំងនេះពេលជូនដល់មុខភ្ញៀវវាបង្ហាញនូវលទ្ធផលជោគជ័យរបស់អ្នកទាំងពីរហាងម្ហូបភូមាមួយនេះគឺជាលទ្ធផលជោគជ័យរបស់ផងហួយឈីខិតខំតស៊ូជាមួយស្វាមីគាត់ខ្ញុំប្រាប់គាត់ថាម្ហូបតៃវ៉ាន់ខ្ញុំមិនសូវជំនាញទេខ្ញុំប្រាប់គាត់ថាម្ហូបតៃវ៉ាន់ទុកឲ្យអ្នកតៃវ៉ាន់ធ្វើឲ្យខ្ញុំនឹករលឹកម្ហូបស្រុកកំណើតពិតហើយដំបូងគាត់លក់ម្ហូបតៃវ៉ាន់តែដោយសារនឹករលឹកម្ហូបស្រុកកំណើតដូច្នេះគាត់ទាញចិត្តស្វាមីគាត់ទៅធ្វើម្ហូបភូមាវិញមើលពួកគាត់ឥឡូវផ្អែមល្ហែមណាស់តែតាមពិតពួកគាត់ធ្លាប់ឆ្លងកាត់ភាពលំបាកខ្ញុំគិតថាបើខ្ញុំនៅតែបែបនេះខ្ញុំនឹងក្លាយជាមនុស្សឆ្កួតមិនខានឡើយពីព្រោះខ្ញុំគ្មានមិត្តភ័ក្តិខ្ញុំក៏មិនចេះដើរលេងពីព្រោះមិនចេះភាសាការគាត់រៀបការមកដំបូងខ្លួនតែមួយមិនចេះភាសាចិនហើយគ្មានមិត្តភ័ក្តិដំបូងមានតែនៅសងំក្នុងផ្ទះឯស្វាមីជាប់ការងារគ្មានពេលកំដរគាត់សោះគាត់មួយថ្ងៃធ្វើការពីកន្លែងហត់នឿយណាស់ជួនកាលមួយសប្តាហ៍ទើបមកមើលខ្ញុំម្ដងប៉ុន្តែគាត់រៀនឆាប់យល់ណាស់គាត់ចេះតែញបន្លែគាត់ចេះសុំថ្លៃថែមទាំងបើកហាងទៀតផងឥឡូវនេះស្វាមីគាត់បែរជាអ្នកជំនួយក្នុងការងាររបស់គាត់តាមពិតមិនមែនបែបនេះទេខ្ញុំហត់នឿយពេកខ្ញុំមកជួយថែរក្សាគាត់ទេអ្នកទាំងពីរចេះគ្រប់គ្រងគ្នាទៅវិញទៅមកធ្វើម្ហូបក៏មើងម៉ាត់ហាងនេះតាក់ទាញចិត្តភ្ញៀវណាស់ពួកខ្ញុំមកហូបនៅទីនេះច្រើនឆ្នាំហើយភាគច្រើនពួកខ្ញុំកក់មកហូបឆាសាច់ជ្រូកហិលអ្នកទាំងពីរជ្រួងគ្នាទៅវិញទៅមកឯអ្នកស្រីផងមួយឈីលះបងបរិយាបានផ្ទាល់ខ្លួនគាត់មិនសោកស្ដាយបន្តិចឡើយខ្ញុំរៀបការជាមួយគាត់ពិតជាមានតម្លៃណាស់ខ្ញុំក៏ប្រាប់មិត្តភក្តិគាត់ថាខ្ញុំរកបានស្វាមីដ៏ល្អមួយក្នុងជីវិតខ្ញុំមកដល់តៃវ៉ាន់គាត់ក៏ស្រឡាញ់ទឹកដីតៃវ៉ាន់ព្រោះនៅទីនេះមានគ្រួសារជាទីស្រឡាញ់របស់គាត់អរគុណលោកប្តីណាស់ដែលថ្នាក់ថ្នមខ្ញុំនឹងកំដរបងមួយជីវិតអរគុណបងណាស់